ពេលគេមិនទេអាញៀងក្បាលហោះដែរមានដូចគ្នាអូមកហោះបាទអូមិនផោយកកងមកជិះលេងគេមិនទេគេមានកងជិះទៀតបាទមានគ្រប់គ្នាបាទហើយដល់ចង់ក្មេងស្រីពុញផោះធ្វើអីក្មេងស្រីក៏ធ្វើបានដែរបាទដល់ក្មេងផោះខំខំធ្វើម៉េចឲ្យឈ្នះក្មេងស្រីបានអាក្មេងផោះវាស្រែកខោខ្បោកហាអញមានពងខីឡចង់ឈ្នះក្មេងស្រីពេកអូតើក្មេងស្រីនឹងយំហីហត់ចូលក្នុងហ្មងប្រចាំម៉ែខ្សឹបម៉ែខ្សឹបអីចាញ់ទៅវិញថាក្មេងផោវិញហាវាអួតណាវាម
លក្ខណៈបាច់ចូលចិត្តជាបាច់ឬចូលចិត្តជាចង្កោមចង្កោមបរោះហ៎អូចាត្រូវយកតែមួយទេអរគុណបាទឥឡូវយើងចូលដល់កម្មវិធីយើងបាទបាទឥឡូវនេះបងប្អូនទាំងអស់គ្នាចង់រំនៅបាទចង់ពិតប្រកបអត់ឬក៏និយាយលេងទេ